គេថាអ្នកអាត្មានិយមគឺដោយសារគេមិនអាចកេងចំណេញលើអ្នកបានគេថាអ្នកចូលចំណោមគេមិនចប់គឺដោយសារអ្នកពិបាកបោកគេថាអ្នកមិនចេះដឹងគឺដោយសារអ្នកមិនស្ដាប់សម្ដីគេថាអ្នករឹងរូសណាស់នោះក៏ដោយសារគេគ្មានមធ្យោបាយគ្រប់គ្រងអ្នកមាត់គេនិយាយយ៉ាងម៉េចជើងមិនអាចគ្រប់គ្រងគេបានទេប៉ុន្តែដាច់ខាតកុំដោយសារតែគេនិយាយអ្វីនោះធ្វើឲ្យអ្នកដុតបំផ្លាញផ្លូវចិត្តខ្លួនឯងអសោះនៅពេលដែលអ្នកគិតមិនយល់ត្រូវផ្លាស់ប្ដូរការគិតនៅពេលដែលអ្នកគិតយល់អ្វីគ្រប់យ៉ាងហើយពាក្យសម្ដីភូតភរកុហកបោកប្រាស់និងការមួលបង្កាច់ទាំងនោះគឺកើតឡើងដោយសារតែអ្នកខ្លាំងពូកែជាងគេ